អ្នកទាំងអស់គ្នាជួបខ្ញុំបាទទីថា Dina Food Table ថ្ងៃនេះខ្ញុំនឹងបង្ហាញពីអ្នកទាំងអស់គ្នាត្រួសនោះទេនៅការប្រើប្រាស់ថ្នាំ SP នេះជាលទ្ធផលនៃការប្រើប្រាស់ថ្នាំ SP ហើយខ្ញុំសូមបញ្ជាក់ថានេះគឺជាជំងឺចាស់ចាស់នោះទេយើងកែថ្នាំវាឡើងវិញដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយ Subscribe នៅ Channel នេះផងដើម្បីទទួលបានកន្លឹះថ្មីថ្មីខ្លីៗដែលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំចំពោះអ្នកដែលត្រូវការជើងថ្នាំជួយជួលគ្រឿងសង្ហារឹមចាស់ចាស់ក៏អាចតំណាងលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនេះតាមឡងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ